នឹងក្បាច់ជប់ផ្សែងជប់ឲ្យចេញជាផ្សែងបាទអាចទិញបានក្នុងពេលនេះសម្រាប់អ្នក share វីដេអូនេះ5អ្នកដំបូងយើងនឹងមានការបញ្ចុះតម្លៃពិសេសបញ្ជាក់ជូនដែរលេងបានរហូតឧបករណ៍ជំនាន់ក្រោយលេងបានរហូតគុណភាពខ្ពស់ផ្សែងខ្លាំងបាទហើយសម្រាប់ការទិញក្នុងពេលនេះខ្ញុំមានកាដូពិសេសជូនគឺ free វីដេអូមានផលិតផលថ្មីយកមកបង្ហាញជូនទៅដល់ពុកម៉ែបងប្អូនទាំងគ្នានេះគឺជាក្បាច់ជប់ឲ្យចេញជាផ្សែងវ៉ាវក្បាច់នេះគឺយើងដាច់ stock យូរហើយឥឡូវនេះចូលមកដល់ version ថ្មីជា version ចុងក្រោយដែលពិសេសមែនទែនបងប្អូនទិញម្ដងគឺលេងបានរហូតបាទគុណភាពគឺខ្ពស់ផ្សែងចេញបានច្រើនឧបករណ៍ផ្សែងនេះគឺជាក្បាច់មួយដែលយើងលេងបន្ទាប់បន្សំណាឧទាហរណ៍ថាយើងអឺជប់ឲ្យចេញជាកាក់ជប់ឲ្យចេញជាលុយឬក៏ធ្វើឲ្យបាត់អីមួយឬក៏ចង់ឲ្យចេញវត្ថុអីមួយយើងប្រយុទ្ធឲ្យចេញជាផ្សែងនឹងធ្វើវេទមន្តចេញផ្សែងហ្នឹងមើលមកមានភាពតាក់ទាញមែនទែនអញ្ចឹងបងប្អូនដែលស្រឡាញ់ចូលចិត្តជាមួយនឹងក្បាច់ជប់ផ្សែងជប់ឲ្យចេញជាផ្សែងបាទអាចទិញបានក្នុងពេលនេះសម្រាប់អ្នក share វីដេអូនេះ5អ្នកដំបូងយើងនឹងមានការបញ្ចុះតម្លៃពិសេសបញ្ជាក់ជូនដែរលេងបានរហូតឧបករណ៍ជំនាន់ក្រោយលេងបានរហូតគុណភាពខ្ពស់ផ្សែងខ្លាំងបាទហើយសម្រាប់ការទិញក្នុងពេលនេះខ្ញុំមានកាដូពិសេសជូនគឺ free វីដេអូបង្រៀនសិរាសកម្មមួយក្បាច់ពីរក្បាច់ជូនជាកាដូជាងបងប្អូនទិញ5អ្នកដំបូងបានតម្លៃ discount ហើយមានជាមួយនឹងកាដូបង្រៀនជាវីដេអូរបស់ខ្ញុំបន្ថែមលើទៀតបញ្ជាក់ជូនដែរក្នុងវីដេអូនេះបងប្អូនឃើញហើយយើងអាចលេងជប់លុយក៏បានជប់កាក់ក៏បានបាទធ្វើឲ្យបាត់ក៏បានលេងមួយកែវស្រាក៏បានលេងគ្រប់ទីតាំងគ្រប់ពេលវេលាលេងបានទាំងអស់អញ្ចឹងប្រញាប់ឡើងបងប្អូនដែលស្រឡាញ់ជាមួយនឹងក្បាច់ជប់ផ្សែងទិញក្នុងពេលនេះគឺ the best តាមកុំឲ្យខាត់ពេលយូរយើងមកតាមដានជាមួយនឹងការលេងក្បាច់ធ្វើឲ្យចេញជាផ្សែងទាំងអស់គ្នាយើងអាចលេងជាមួយនឹងកាក់ក៏បានដែរនេះជាវីដេអូដែលខ្ញុំសម្ដែងជាមួយនឹងកាក់2យើងយកមួយចេញបន្ទាប់មកយើងប្រើវេទមន្តធ្វើយ៉ាងណាឲ្យកាក់មួយបាត់បាទអញ្ចឹងយើងប្រើជាមួយនឹងឧបករណ៍ផ្សែងបន្ទាប់បន្សំមកមើលមកមានភាពតាក់ទាញមែនទែន OK អញ្ចឹងវីដេអូនេះខ្លីៗបង្ហាញឈុត highlight ខ្លីៗជាមួយនឹងក្បាច់សៀកណាអញ្ចឹងបងប្អូនស្រឡាញ់ជាមួយនឹងឧបករណ៍ជប់ផ្សែងនេះអាចទិញក្នុងពេលនេះ5អ្នកដំបូងមានការបញ្ចុះតម្លៃពិសេសជួយ share វីដេអូនេះផងបើស្រឡាញ់ចូលចិត្តណាជាមួយនឹងវិស័យសៀកអសកម្មអរគុណសម្រាប់ការគាំទ្រស្រឡាញ់បងប្អូនទាំងអស់គ្នាអរគុណច្រើន។